យកគាត់ទៅខាត់ស្រួយចាំទៀតសោយកប្រាប់ទៅហើយបងមិនទៅចាំចាំយូរគាត់នេះតាមខ្ញុំចេញគេអស់ទៀតឃើញអើយពីបៃបានពញាតិញោមបងប្អូនសាធារណៈសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលញាតិញោមបុព្វបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកថ្ងៃនេះជាថ្ងៃច័ន្ទអំបីរួចខែពិសាឆ្នាំចសម្រាប់ពិសាទសករាជ2562ត្រូវនៅថ្ងៃទី7ខែឧសភាឆ្នាំ2018ជាថ្ងៃមុនជាថ្ងៃល្អជាពេលវេលាល្អហើយញាតិញោមពុទ្ធបរិស័ទបានខំប្រឹងធ្វើទានរក្សាសីលនិងភាវនានេះហៅថាសមាធិដែរណាសមាធិប្រែថាការយល់ត្រូវបានដល់ការយល់ឃើញនៅអរិយសច្ច4ជឿនៅអរិយសច្ច4ជឿលើកម្មលើផលរបស់ខ្លួនជឿចំពោះគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃយើងថ្វាយគុំយើងបូជាគ្រឿងសក្ការៈយើងរៀនសូត្រធម៌អាសត្រាវិន័យផ្សេងផ្សេងមកពីយើងជឿថាព្រះនឹងមានគុណធម៌នឹងមានគុណសង្ឃនឹងមានគុណមកយើងមិនដឹងគុណមិនឃើញគុណគឺយើងមិនអាចដាក់កាយដាក់វិចារដាក់ចិត្តរបស់យើងមកគោរពមកបូជាលះបង់នៅពេលវេលាលះបង់នៅទ្រព្យធនធានផ្សេងៗដូចជាញោមបានធ្វើកន្លងមកនៅថ្ងៃនេះនោះទេចឹងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទសូមលើកយកធម៌ពិតធម៌ជាក់ស្ដែងដែលញាតិញោមពុទ្ធបរិស័ទតែងតែធ្វើបុណ្យរៀងរាល់ហើយយើងចង់បានធម៌យើងចង់បានសុខតរដល់យើងនឹងលុបបំបាត់នៅអធម៌គឺអកុសល
ឺការខុសឆ្គងផ្សេងផ្សេងដែលយើងបានប្រព្រឹត្តធ្វើកន្លងមកជួនកាលយើងខុសដោយសារប្រពៃណីទំនៀមទម្លាប់ឃើញចាស់ឃើញបុរាណឃើញអ្នកដតីឃើញមិត្តភក្តិគេធ្វើយ៉ាងម៉េចក៏ធ្វើតាមគេចឹងទៅហើយបានគិតបានពិចារណាហើយយល់ថាជាការត្រឹមត្រូវជួនកាលយើងធ្វើខុសដោយសារតែអាកប្បកិរិយាបុគ្គលិកលក្ខណៈរបស់យើងហើយការធ្វើដដែលម្ដងពីរដង៣ដងយូរយូរទៅវាคล้ายទៅជាទំនៀមទម្លាប់คล้ายទៅជាប្រពៃណីคล้ายទៅជាច្បាប់របស់យើងហើយដល់ពេលយើងចង់កែនឹងមានកែបានដោយបុរាណលោកថាទម្លាប់ធំជាច្បាប់មានន័យថាកាលណាបើយើងធ្លាប់ហើយມັນងាយបត់ມັນងាយបែມັນងាយកែទៅតាមច្បាប់ដែលយើងរៀបចំឲ្យត្រឹមត្រូវឲ្យល្អឲ្យស្អាតសម្រាប់សង្គមសម្រាប់ប្រទេសជាតិសម្រាប់យើងទាំងអស់គ្នានឹងទេចាំហើយបានជាទ្រឹស្ដីនៃពុទ្ធសាសនាលោកនិយាយថាធម៌ពីរជាធម៌មានឧបការៈច្រើនគឺសតិនិងសម្បជញ្ញៈធម៌មានឧបការៈច្រើនមានន័យថាជាធម៌ជាប់នៅជាមួយយើងរហូតដើម្បីធ្វើកិច្ចការអីមួយទៅទើបបានមានប្រសិទ្ធភាពទៅបានជោគជ័យទៅបានសម្រេចដោយសេចក្តីប្រាថ្នារបស់យើងចំណុចទី1គឺសតិទី2គឺសម្បជញ្ញៈធម៌មានឧបការៈច្រើនអ្វីទៅសតិហើយអ្វីទៅសម្បជញ្ញៈសតិប្រែថារលឹកឃើញណាករលឹកឃើញរលឹកយ៉ាងម៉េចដូចជាយើងសម្រាលយើងរលឹកណាថារលឹកពេលដែលយើងសម្រាលហ្នឹងគឺយើងអត់ដឹងអីទេដូចជាកត់អស់ដូចជាដុំថ្មដូចជាកំណាត់ឈើអត់ដឹងអីទេដូចជាស្លាប់ទៅហើយប៉ុន្តែនៅខាងហើមបេះដូងនៅដើរឈាមនៅដើរប៉ុន្តែយើងអត់ដឹងអីទេនឹងអត់មានសតិណាញោមក៏អត់មានសតិទេដល់ពេលយើងក្រោកឡើងយើងរលឹកឡើងគឺយើងមានសតិរលឹកថាអូភ្លឺតានេះអូដល់ពេលក្រោកតានេះអូដល់ពេលចាប់ផ្ដើមធ្វើការសារជាថ្មីតានេះណាតាសតិញោមណារលឹកនឹកឃើញនៅការងារដែលយើងធ្វើពីអតីតកាលដែលយើងកំពុងតែធ្វើហ្នឹងណាតាសតិរលឹកឃើញហើយកាលណាបើយើងរលឹកឃើញ
យើងចាប់ផ្ដើមអញ្ចឹងយំរលឹកដល់ខ្លួនដល់ភ្ញាក់ដល់ភ្លឺយើងចាប់ផ្ដើមហើយដល់ពេលយើងចាប់ផ្ដើមក៏យើងដល់ខ្លួនយំរលឹកហើយក៏យើងដល់ខ្លួនដល់ខ្លួនដែលយើងធ្វើស្អីគិតអីនឹងហៅថាសម្បជញ្ញៈសម្បជញ្ញៈគឺដឹងខ្លួនដឹងខ្លួនហើយធ្វើការកំពុងតែធ្វើការហ្នឹងគឺដឹងខ្លួនរហូតតែអញកំពុងតែធ្វើអីសម្បជញ្ញៈហ្នឹងដូចញាតញោមពុទ្ធបរិស័ទបានភ្ញាក់ពីដំណេកយើងនឹកឃើញដល់អអញរៀបចំខ្លួនដើម្បីជិះទៅវត្តទៅកាន់សិលទៅរក្សាសិលរៀបចំបាយទឹកនំចំណីយានាយានាហើយទៅដោយរបៀបណានឹងហៅថាសតិរលឹកឃើញនឹងក្រោកឡើងភ្លាមក្រោយពីរលឹកឃើញគឺដឹងខ្លួនវាសំបញ្ជាក់ញ៉ាំដឹងខ្លួនណាតាំងរូបមុខដល់ថ្មិញងូតទឹកហើយនឹងរៀបចំបាយទឹកនំចំណីដាក់ចានស្រាក់ដាក់អ្វីៗដែលញោមយកមកវត្តតែពេលញោមយកវត្តតាំងដល់វត្តញាតិញោមពុទ្ធបរិស័ទនឹងធ្វើការងារបន្តផ្សេងៗមានរៀបចំចង្ហាន់ដាក់ចានផ្សេងៗបូជាទៀនបូជាធូបបូជាផ្កាថ្វាយគុំព្រះថ្វាយគុំលោកនៅមកានចង្ហាន់ស្ដាប់ប្រសងទេសនាជាដើមនឹងសំបញ្ជាញ៉ាក់ណាដឹងខ្លួនតើខ្លួនឯងធ្វើបុណ្យថ្ងៃហ្នឹងរក្សាសិលថ្ងៃហ្នឹងអញ្ចឹងធ្វើការងារផ្សេងផ្សេងដើម្បីបំពេញតែការរក្សាសិលហ្នឹងឯងហើយធម៌សតិនឹងសំបញ្ជាញ៉ាក់ហ្នឹងនៅជាមួយគ្នាអ្នកណាក៏ដោយមិនមែនតែខ្មែរយើងនៅកាន់ពុទ្ធសាសនានឹងទេគេថាជួនជាតិណាក៏ដោយសាសនាក៏ដោយកាន់សាសនាណាក៏ដោយត្រូវមានសតិនិងសម្បជញ្ញៈហ្នឹងព្រោះធម៌ព្រះហ្នឹងមិនមែនព្រះណាបកើតណាញោមព្រោះធម៌ព្រះហ្នឹងជាធម៌មាននៅក្នុងលោកនឹងឯងគ្រាន់តែព្រះលោកមានបញ្ញាមានការត្រាស់ដឹងហើយលោកឃើញធម៌យកមកឲ្យយើងនឹងយល់ឲ្យយើងនឹងដឹងឲ្យយើងនឹងពិចារណាជាប្រតិបត្តិឃើញនៅព្រះធម៌ហ្នឹងចឹងបានជាអ្នកខ្លះគេហៅថាពន្លឺនៃព្រះធម៌ព្រោះកាលណាយើងមិនយល់ធម៌ហ្នឹងវាដូចជាងងឹតវាអាចមានពន្លឺទោះបីធម៌ហ្នឹងមាននៅក្នុងជីវិតយើងមាននៅក្នុងលោកហ្នឹងក៏ដោយប៉ុន្តែយើងមើលមិនឃើញនៅពេលយើងមើលមិនឃើញដូចជាងងឹតនៅពេលយើងមើលឃើញទៅពន្លឺវាមាននៅក្នុងជីវិតរបស់យើងហ្នឹងយើងគិតឃើញយើងពិចារណាឃើញហើយយើងស្រឡាញ់ព្រះធម៌ហ្នឹងមានរស្មីមានពន្លឺនៅក្នុងជីវិតរបស់យើងហ្នឹងចឹងហើយញាតិញោមពុទ្ធបរិស័ទបានសូមលើកឡើងខ្លះខ្លះអំពី
ការខុសឆ្គងរបស់ញាតិញោមពុទ្ធបរិស័ទឬក៏អ្នកផ្សេងផ្សេងយើងមានបញ្ហាមួយធំដែលយើងដោះស្រាយបានត្រង់ថាដល់ពេលយើងសូត្រធម៌មានអ្នកមាត់ដល់ពេលយើងស្ដាប់ធម៌មានអ្នកមាត់ហើយដល់ពេលយើងមាត់យើងមាត់ទាំងអស់គ្នាហើយយល់មកអរហើយព្រឹត្តិស្ដីនៃពុទ្ធសាសនាហ្នឹងប្រាប់យើងថាបើយើងរំខានអ្នកដទៃថាយើងនឹងមានទុកយល់មកយើងនឹងមានបាបព្រោះយើងរំខានអ្នកដទៃដែលគេស្ដាប់ធម៌ហើយមិនឲ្យគេផ្សងអារម្មណ៍ស្ដាប់ធម៌បានស្រួលនឹងយើងមានទុកហើយទុកហ្នឹងมันមានពីណាឲ្យយើងទេគឺថាព្រះក៏មិនឲ្យយើងប្រសងក៏មិនឲ្យយើងអ្នកដទៃក៏មិនឲ្យយើងដែរគឺយើងមានទុកខ្លួនឯងដោយសារតែប្រព្រឹត្តខុសឆ្គងខ្លួនឯងគឺការធ្វើបាបបានបាបការធ្វើបុណ្យបានបុណ្យចឹងហើយយើងមានសមាធិធិយើងជឿទៅលើកម្មផលរបស់ខ្លួនឯងគឺយើងខ្លាចបាបហើយយើងចង់បានបុណ្យគឺថាយើងខំកែខ្លួនបើសិនតែយើងមានការខុសឆ្គងអញ្ចឹងណាកន្លែងហ្នឹងគឺថាប្រសងក្តីអាចារ្យក្តីតែងតែប្រាប់ញាតិញោមជារឿយរឿយឲ្យគោរពនៅក្រមសីលធម៌ហ្នឹងកុំឲ្យធ្វើអញ្ចឹងប៉ុន្តែញាតិញោមខ្លះក៏ខឹងលោកញាតិញោមខ្លះក៏ខឹងអាចារ្យនេះជាការខុសឆ្គងដែលជាទម្លាប់របស់យើងវាមិនងាយនឹងកែបានតែគឺយើងមានឆន្ទៈយល់មកឆន្ទៈគឺបំណងថារឿងនឹងពិតជាខុសមែនអញ្ចឹងយើងអាចកែបានហើយគ្មានពីណាកែជំនួសយើងបានមានតែខ្លួនយើងយល់អញ្ចឹងបើយើងមានឆន្ទៈខ្លួនយើងហើយយើងជឿអ្នកដទៃថាវ័យលើកឡើងនឹងគឺមានការខុសឆ្គងមែនយើងអាចកែបានហើយយើងអាចកែជីវិតរបស់យើងបានយើងកែរឿងនឹងមួយហើយវិញដូចជាយើងកែជីវិតរបស់យើងអញ្ចឹងបងចឹងទាំងអស់គ្នាគឺថាមិនមែនតែញោមទេគឺថាអាត្មានឹងជួនកាលក៏មានការខុសឆ្គងដែរពីព្រោះយើងជាពុទ្ធជនបងជាពុទ្ធជនប៉ុន្តែបើសិនជាមានការខុសឆ្គងហើយយើងត្រូវដឹងហើយថាមានសតិមានសម្បជញ្ញៈគឺយើងអាចកែបានតែបើយើងគ្មានសតិនិងសម្បជញ្ញៈនឹងទេគឺថាយើងមិនអាចកែបានទេណាមកអញ្ចឹងយើងមកវត្តយើងមកសូត្រធម៌យើងមកស្ដាប់ធម៌យើងមករៀនសូត្រអញ្ចឹងយើងអាចបាននៅចំណេះដឹងហើយយើងស្គាល់នៅតម្លៃនៃពុទ្ធសាសនាយើងស្គាល់នៅគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃហ្នឹងហើយបើយើង
មិនបានតាំងចិត្តអញ្ចឹងទេមិនមានសតិសម្បជញ្ញៈអញ្ចឹងទេគឺថាធ្វើតាមតែគ្នាតាមទំនៀមតាមទម្លាប់តាមអ្នកដទៃអញ្ចឹងនៅតែដើរមានការអភិវឌ្ឍនៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងហ្នឹងអូមួយទៀតសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទជួនកាលញោមខ្លះកំពុងតែសូត្រធម៌សមាធិនៅកបោសត្តសារអញ្ចឹងទៅញាតិញោមមកក្រោយពីញោមដើរទៅខាងមុខគាត់ហ្នឹងទៅឲ្យធូបឲ្យទៀនទៅធ្វើការអីនៅខាងមុខគាត់តែកំពុងអសូរធម៌កំពុងផ្សាយគុំព្រះនឹងក៏ជាការខុសឆ្គងមួយដែរណាទាំងហើយការខុសឆ្គងបើសិនជាយើងបានឃើញខ្លួនយើងគឺថាយើងអាចកែយើងអាចឈប់ហើយជួនកាលយើងមិនឃើញខ្លួនយើងវិញណាតើតើមានអ្នកដទៃប្រាប់អូដល់ពេលអ្នកដទៃប្រាប់ទៅបានភ្ញាក់ខ្លួនអូចាស់ណាស់អស់កោមែនចាំថាបាទត្រូវមានអាចារ្យត្រូវមានប្រសង្ឃត្រូវមានឪពុកត្រូវមានម្ដាយត្រូវមានមិត្តភក្តិល្អមិត្តភក្តិល្អហ្នឹងរួមទាំងព្រះសម្មាសម្ពុទ្ធហ្នឹងក៏ហៅថាមិត្តភក្តិបានដែរពីព្រោះមិត្តភក្តិល្អតែងតែឲ្យមិត្តភក្តិខ្លួនឯងហ្នឹងគិតត្រូវនិយាយត្រូវធ្វើការងារត្រូវដើម្បីឲ្យបានសុខបើឃើញទុកហ្នឹងគឺទុកជាមួយបើឃើញសុខហ្នឹងសុខជាមួយហើយការពៀជ្រុំច្រែងរួមសុខរួមទុកអញ្ចឹងញោមណាព្រោះអញ្ចឹងមិត្តមានច្រើនណាស់ញោមមានបាបមិត្តហ្នឹងច្រើនណាស់ហើយកល្យាណមិត្តមិនសូវមានទេព្រោះបាបមិត្តហ្នឹងគឺថាព្រោះយើងធ្វើទុកធ្វើទោសធ្វើខុសអីយ៉ាងណាយ៉ាងណាគឺថាបញ្ជូយើងទៀតឲ្យធ្វើខុសអញ្ចឹងឧទាហរណ៍ថាខឹងស្អប់ណាណាមួយអញ្ចឹងគឺថានាំគ្នាស្អប់ជាមួយអញ្ចឹងទៅហើយយើងគិតមើលដល់ពេលស្អប់ជាមួយក្នុងចិត្តយើងក្នុងជីវិតយើងតើបានសុខទេតើបានសេចក្តីស្ងប់ទេតើស្រួលខ្លួនទេពីអស់ស្រួលខ្លួនតលសោះអូស្អប់យូរយូរទៅនិយាយតែពីអាក្រក់ធ្វើតែរឿងអាក្រក់ធ្វើតែបាបនិយាយតែបាបអញ្ចឹងទៅទោសហ្នឹងធ្លាក់ទៅលើពីណាធ្លាក់ទៅលើខ្លួនឯងហ្នឹងចឹងហើយបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឲ្យសាកគប់មនុស្សអាសេវនាចពីលេណានបណិតានាចសេវនាពោជាចពោជនីយានាំអេតមង្គលមតមង្គការមិនសេពគប់នៅបុគ្គលពីរមួយការសេពគប់នៅបុគ្គលជាបណ្ឌិតមួយការបោជានៅបុគ្គលដែលគួរបោជាមួយទាំង3ហ្នឹងជាមង្គលដ៏ដំអ្វីទៅដែលលោកហៅថាពៀលអ្វីទៅដែលលោកហៅថាបណ្ឌិតណាគឺមានលក្ខណៈសម្គាល់3យ៉ាងយល់ណាមានលក្ខណៈសម្គាល់3យ៉ាង
ទី1ទុចន្តចន្តីទុចន្តចន្តីហ្នឹងគិតរឿងអ្វីមួយគឺគិតតែរឿងអាក្រក់គិតតែបាបគិតស្អីក៏ដោយគិតរបស់តូចគិតរបស់ធំគិតរបស់ដឹងគិតរបស់មិនដឹងហ្នឹងគឺថាគិតតែរឿងអាក្រក់គិតតែបាបទី2ទុភិសិតៈភិស័យបើនិយាយរឿងអីនិយាយតែរឿងអាក្រក់និយាយតែរឿងបាបទី3ទុក្ខដាក់កម្មការីបើធ្វើការអីគឺធ្វើតែការងារអាក្រក់បើធ្វើអីធ្វើតែបាបលក្ខណៈទាំង3ហ្នឹងលោកហៅថាជាបុគ្គលពាលបើគិតអីគិតតែអាក្រក់គិតតែបាបបើនិយាយអីនិយាយតែអាក្រក់និយាយតែបាបបើធ្វើការអីធ្វើតែការអាក្រក់ធ្វើតែការបាបយល់មកទុចន្តចន្តីទុភិរតៈភិស័យទុក្ខដកម្មការីអញ្ចឹងបណ្ឌិតបណ្ឌិតហ្នឹងគឺផ្ទុយពីលក្ខណៈព្រាលនឹងឯងយល់ផ្ទុយលក្ខណៈ3យ៉ាងរបស់បុគ្គលព្រាលហ្នឹងហៅថាបណ្ឌិតដែរទី1គឺសុខចន្តចន្តីបើគិតអីគិតតែល្អគិតតែបុណ្យទី2សុខភិរតៈភិស័យបើនិយាយអីនិយាយតែល្អនិយាយតែបន់ទី3សោកតៈកម្មការីបើធ្វើអីគឺធ្វើតែល្អធ្វើតែបន់មកអញ្ចឹងលក្ខណៈបណ្ឌិតលក្ខណៈពាលហ្នឹងមាន3យ៉ាងហ្នឹងញោមអាចពិចារណាញោមអាចឃើញដោយខ្លួនឯងប៉ុន្តែសួរថាតើយើងអាចស្គាល់ដោយខ្លួនឯងយ៉ាងម៉េចបើយើងមិនដឹងផងនោះបើយើងមិនចេះផងនោះអញ្ចឹងត្រូវមានចំណេះដឹងមើលមនុស្សនឹងដែរយល់មកត្រូវមានចំណេះដឹងមើលមនុស្សនឹងដែរមើលយ៉ាងម៉េចបើគិតអីគិតអាក្រក់ណាហើយអីបានតែយើងដឹងតែគេគិតអាក្រក់ត្រូវមានចំណេះដឹងស្គាល់គំនិតរបស់គេហើយយើងត្រូវមានការរៀនសូត្រធម៌អសត្រាវិន័យចំណេះដឹងទូទៅផ្នែកវិទ្យាសាស្ត្រអីផ្សេងផ្សេងសង្គមសាស្ត្រអីហ្នឹងបានយើងដឹងដល់អអ្នកហ្នឹងគិតអាក្រក់បើមិនចឹងទេយើងចេះតែខាងគេស្អប់គេចេះតែវាតម្លៃគេតែគេគិតអាក្រក់ក៏វាមិនត្រូវដែរតែញោមហ៎ចឹងហើយត្រូវមានចំណេះដឹងច្រើនដើម្បីកាត់ពីក្តីដើម្បីវាតម្លៃតែគេនឹងគិតអាក្រក់ឬក៏គេនឹងគិតល្អគ
គេនិយាយអាក្រក់គេនិយាយល្អគេធ្វើអាក្រក់គេធ្វើល្អតើយើងនឹងមានចំណេះដឹងដែរពីភាគច្រើននឹងមនុស្សច្រើនតែយករឿងផ្ទាល់ខ្លួនអារម្មណ៍ផ្ទាល់ខ្លួនមកវិញតម្លៃគេខ្លួនឯងនឹងត្រូវទាំងអស់ចឹងទៅហើយគេខុសពីខ្លួនឯងសតើខុសញោមណាអញ្ចឹងខ្លួនឯងគិតសតើត្រូវខ្លួនឯងនិយាយសតើត្រូវខ្លួនឯងធ្វើការងារសតើត្រូវហើយគេគិតខុសពីយើងគេនិយាយខុសពីយើងគេធ្វើខុសពីយើងវាសតើខុសញោមនឹងក៏មិនត្រូវដែរញោមណាចឹងដើម្បីវាតម្លៃឲ្យឃើញនឹងការពិតគេនឹងគិតខុសមែនគេនិយាយខុសមែនគេធ្វើការខុសមែនគេនិយាយត្រូវមែនគេគិតត្រូវមែនគេធ្វើត្រូវមែនតើតើយើងនឹងរៀនសូត្រឲ្យច្រើននឹងយល់មករៀនសូត្រឲ្យច្រើនដូចញាតិញោមនៅក្នុងសង្គមគ្រួសារពេលមានស្វាមីភរិយាព្រោះនៅជាមួយគ្នារាប់ឆ្នាំនៅតែមិនស្គាល់ចិត្តជុំកាញោមហ៎ហើយមុននឹងរៀបការសម្រាប់ចិត្តព្រោះនៅជាមួយគ្នាគឺថាអ្នកខ្លះនឹងគេចំណាយពេលវេលាដើម្បីរស់នៅជាមួយគ្នាឲ្យស្គាល់ចិត្តថ្លើមថាត្រូវរស់នៅជាមួយគ្នាឬអត់ជុំកាត្រូវជុំកាខុសនៅតែមើលមិនឃើញនៅតែស្គាល់ណាញោមស្គាល់ចិត្តស្គាល់គំនិតស្គាល់ពាក្យសម្ដីស្គាល់ការងារនឹងថាមិនងាយទេណាញោមណាមិនងាយទេចឹងហើយយើងជាបុត្រជួនទោះបីជាយើងរៀនសូត្រតាំងពីក្មេងរហូតដល់ចាស់យ៉ាងណាក៏ដោយក៏នៅតែខ្វះខាតជួនកាលចេះថ្ងៃណាមួយភ្លេចអស់ណាញោមជួនកាលគិតត្រូវថ្ងៃណាមួយគិតខុសហើយញោមចឹងបានអ្នកប្រាជ្ញបុរាណលោកថាអំបីជើង4តែមានផ្លាត់អ្នកប្រាជ្ញតែផ្លាត់ពងមានផ្លេចតែតែមានការខុសគងមិនខានពីព្រោះយើងនៅមានបញ្ចខន្ធកាលណាមកមានបញ្ចខន្ធរូបវេទនាសញ្ញាសង្ខារវិញ្ញាណវាមានធម៌3ណាមកគឺអនិច្ចំទុក្ខំអនត្តាដល់មានធម៌3នឹងហើយគ្មានអ្វីទៀងទេញោមណាគ្មានអ្វីទៀងប៉ុន្តែបើមានចំណេះដឹងរៀនសូត្រច្រើនគឺក្រំដើរជាសរសើរជាងអ្នកដែលអត់មានចំណេះដឹងអ្នកដែលបានរៀនសូត្រតិចតួចណាញោមហើយការរៀនសូត្រនេះទៀតសតញោមបើតាមទ្រឹស្ដីនៃពុទ្ធសាសនាមិនមែនគ្រាន់តែទៅរៀននៅសាលាមានសញ្ញាបត្រមានគេទទួលស្គាល់ត្រឹមត្រូវឯកទេសនេះឯកទេសនោះហើយថាជាអ្នករៀនសូត្រទេគឺការរៀនសូត្រហ្នឹងពីគ្រប់មជ្ឈដ្ឋានទាំងអស់ញោមមិនទៅសាលាក៏រៀនដែរញោមបាទមិនទៅសាលាក៏រៀនដែរហើយតែយើងតាំងចិត្តក៏រៀន
សោតាមយៈបញ្ញាបញ្ញាការដឹងពីការស្ដាប់អញ្ចឹងយើងស្ដាប់គេទៅកន្លែងណាក៏ដោយកុំតាំងខ្លួនឯងថាជាអ្នកចេះជាអ្នកដឹងហើយចង់ទៅប្រាប់គេមកប្រាប់គេចង់បកកែប៉ុន្តែស្ដាប់គេមិនបកកែមិនចង់ស្ដាប់ណារឿងហ្នឹងគឺមិនបានរៀនសូត្រទៅជាព្រះសម្មាសម្ពុទ្ធដែលលោកចាប់ជាតិជាសមេធបណ្ឌិតញោមសមេធបណ្ឌិតហ្នឹងលោកតាំងចិត្តថារៀនសូត្រហើយការរៀនសូត្រហ្នឹងគឺថាលោកទៅសួរគេណាណាក៏ដោយឲ្យទៅលោកជួបលោកសួរគេសួរគេស្ដាប់គេណាព្រោះមិនដឹងថាគេចេះឬមិនចេះផងអញ្ចឹងមកជួបគេសួរគេស្ដាប់គេប៉ុន្តែពេលសួរគេទៅស្ដាប់គេទៅសួរថាសមេតបណ្ឌិតហ្នឹងជឿគេជឿគេទាំងអស់អ្វីដែលគេនិយាយមកណាថាអត់ជឿទេប៉ុន្តែមិនថាមិនជឿទាំងអស់ទេគឺថាស្ដាប់ផលពិចារណាស្វែងរកហេតុស្វែងរកផលពិតជាក់ស្ដែងតាមខ្លួនឯងហ្នឹងបានជឿចង្ហាបានជាលោកបានកើតជាព្រះសធាត់ជាជាចុងក្រោយមិនកើតភ្លាមខ្លាយទៅជាពុទ្ធទេណាហើយមិនមានដាបៃតាងជាតកោពុទ្ធទេណាមានដាបៃតាងជាតកោព្រាមមានដាបៃតានឹងជាស្ដេចផែនដីជាស្ដេចធំឬស្ដេចដតីចឹងហើយព្រះសធម៌នឹងបានចេញទៅរៀនចេញទៅរៀនមុនដំបូងចេញទៅរៀនជាមួយគ្រូជាមួយគ្រូផ្សេងផ្សេងរៀនចេះដឹងឃើញថាអូផ្លូវនឹងមិនមែនជាផ្លូវអញចង់បានទេមិនមែនជាផ្លូវត្រាស់ដឹងទេមិនមែនជាផ្លូវរំលួតទុកទេពួតហើយក៏សុំលាគ្រូនឹងចេញទៅស្វែងរកធម៌ខ្លួនឯងធ្វើសមាធិកម្មដ្ឋានអាសាសៈបសាសៈនៅក្នុងព្រៃរហូតបានសម្រេចនៅធម៌ចន្ទពុះគឺបានឃើញនៅចតុរិយសច្ចៈគឺសច្ចៈ4នឹងណាអូអញ្ចឹងយើងស្ដាប់គេយើងរៀនពីគេប៉ុន្តែមិនមែនជឿគេទាំងអស់ថាតាមគេទាំងអស់ដោយមេសូទេយើងជឿខ្លះយើងថាតាមគេខ្លះពីព្រោះវាត្រូវហើយយើងរៀនសូខ្លួនឯងខ្លះបន្ថែមញោមអញ្ចឹងបានណាយើងទៅសាលារៀនក៏ដោយពេលដែលធ្វើ homeworkអើធ្វើ essay ធ្វើ assignment ហ្នឹងគឺថាគ្រូប្រាប់មេរៀនចេះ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 តែប៉ុន្តែយើងយកមេរៀនជាគោល
រួចហើយយើងបញ្ចេញទៅចូលនៅគំនិតរបស់យើងអ្វីដែលយើងបានរៀនសូត្រមកអញ្ចឹងទ្រឹស្ដីនៃពុទ្ធសាសនាយើងឃើញថាអត់មានខុសនៅក្នុងទ្រឹស្ដីនៃវិទ្យាសាស្ត្រឬក៏ការសិក្សារៀនសូត្រប្រព័ន្ធអប់រំនៅក្នុងសម័យទំនើបហ្នឹងទេគឺត្រូវគ្នាទាំងអស់ណាញោមណាអញ្ចឹងរួមសេចក្តីមកដើម្បីកាត់សេចក្តីដំណាខុសដំណាត្រូវជាបឋមត្រូវមានបញ្ញាខ្លួនយើងត្រូវរៀនឲ្យបានច្រើនហើយដើម្បីកែខ្លួនយើងត្រូវតែមើលកំហុសខ្លួនយើងហើយបើយើងមើលមិនឃើញទេតើតើមានអ្នកតីមើលឲ្យញោមនៅវត្តមានអាចារ្យនៅវត្តមានលោកហើយបើថាអាចារ្យលោកមិនថាទៀតចប់ណាញោមតហើយបើរដ្ឋាភិបាលដើម្បីធ្វើឲ្យរដ្ឋាភិបាលគឺល្អគេប្រសើរគេកែប្រែទៅបានវាមានគណៈបពប្រឆាំងគណៈបពប្រឆាំងត្រូវមើលហើយឃើញថាអ្វីដែលរដ្ឋាភិបាលធ្វើខុសគឺត្រូវតវ៉ាត្រូវធ្វើរបាយការណ៍ត្រូវឲ្យដឹងឲ្យឮដើម្បីយកទៅពិនិត្យពិចារណាថែមទៀតហើយនឹងកែអញ្ចឹងប្រព័ន្ធដឹកនាំប្រទេសហើយនឹងទ្រឹស្ដីពុទ្ធសាសនាហើយនឹងប្រព័ន្ធអប់រំទាំងអស់ហ្នឹងខ្ញុំមកអត់មានខុសគ្នាទេគឺចាប់ដើមអំពីសតិនិងសម្បជញ្ញៈនឹងឯងកាលណាដែលមានសតិកាលណាដែលមានសម្បជញ្ញៈគឺថាយើងអាចធ្វើការនឹងបានជោគជ័យចំពោះខ្លួនយើងចំពោះអ្នកដទៃចំពោះសង្គមជាតិទាំងមូលនឹងឯងអញ្ចឹងអាត្មាលើកយកមកនេះដើម្បីបញ្ញាស្មារតីញាតិញោមថាយើងត្រូវគិតសារជាថ្មីដើម្បីធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងនឹងកាន់តែប្រសើរអង្គវត្តរបស់យើងកាន់តែប្រសើរកុំឲ្យលើអ្នកដទៃថាដូចរងារញ៉ៃបាទគេថាហាក់បីដូចជាគេស្អប់យើងប៉ុន្តែបើយើងគិតឲ្យមែនតែនទៅអ្នកហ្នឹងគឺថាឲ្យយើងល្អទេបាទថាយើងល្អអញ្ចឹងបើគេថាឲ្យយើងល្អឲ្យយើងកែខ្លួនឲ្យយើងបានសេចក្តីសុខឲ្យវត្តនឹងល្អគឺជារឿងល្អទោះបីជាអ្នកហ្នឹងខឹងក៏ដោយបើគេខឹងជាទោសរបស់គេគេស្អប់យើងជាទោះរបស់គេប៉ុន្តែបើយើងមើលឃើញកំហុសយើងយើងកែខ្លួនអាហ្នឹងយើងខ្លាយទៅជាមនុស្សល្អមានការងារល្អមានសុភមង្គលគ្រប់បែបយ៉ាងទាំងអស់ទាំងក្នុងខ្លួនយើងក្នុងគ្រួសារយើងហើយនឹងវត្តអារាមសង្គមជាតិរបស់យើងហ្នឹងចឹងហើយយើងទាំងអស់ត្រូវមានសតិត្រូវមានសម្បជញ្ញៈហើយត្រូវមានអ្នកដតីប្រាប់ត្រូវមានអ្នកដតីពង្រៀនបញ្ជូលរំលឹកគ្រប់ពេលវេលាទាំងអស់ពីព្រោះអីយើងតែងតែប្រែប្រួលពីខុសទៅត្រូវពីត្រូវទៅខុសហើយញោមមកចាំបានពាក្យនយោបាយគឺថាផ្លាស់ប្ដូរផ្លាស់ប្ដូរផ្លាស់ប្ដូរដើម្បីឲ្យមានភាពប្រសើរឡើងឲ្យមានភាពវិជ្ជមានឡើងណាដើម្បីប្រយោជន៍ទាំងអស់គ្នាក្នុងសង្គមជាតិទាំងមូលយើងធ្វើអីក៏មានឧបសគ្គយើងធ្វើអីក៏មានបញ្ហាណាណា
ាន់តែវាយើងមិនជំនះបញ្ហាមិនជំនះឧបសគ្គបញ្ហានឹងនៅតែមានឧបសគ្គនៅតែមានហើយមិនត្រឹមតែមានគឺការធំទៀតទីបំផុតគឺយើងបានធ្វើអីអត់បានធ្វើអីដូចយើងមកវត្តយើងរៀនធម៌យើងសូត្រធម៌យើងស្ដាប់ធម៌ប៉ុន្តែបើយើងមិនស្ដាប់ធម៌យើងមិនរៀនធម៌យកពេលវេលាយកការងារហ្នឹងទៅធ្វើរឿងរ៉ាវផ្សេងអញ្ចឹងបានថារឿងរៀនធម៌រឿងសូត្រធម៌រឿងទេសនាទាំងអស់ជាកាតព្វកិច្ចរបស់ព្រះសង្ឃជាកាតព្វកិច្ចរបស់អាចារ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺថាមកតាមអាចារ្យមកតាមព្រះសង្ឃចាំហើយបានត្រូវស្ដាប់អាចារ្យត្រូវស្ដាប់លោកជួនកាលញោមផ្លេចនៅកាតព្វកិច្ចទូនទីរបស់អាចារ្យទូនទីរបស់លោកហើយឲ្យអាចារ្យឲ្យលោកធ្វើតាមញោមហ្នឹងញោមចាំសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបានធ្វើទៀនរក្សាសិលនិងភាវនាថ្ងៃសិលថ្ងៃនេះសូមប្រមូលទិសជូនទៅដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាមានមេត្តាបៃតាជីដូនជីតាញាតិការទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយសាមីរបស់ញោមក្តីកូនចៅរបស់ញោមក្តីនោះសូមបានទទួលនៅផលលាអានិសង្ឃអំពីញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីគ្រប់គ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំឯខានឡើយបានសុខបានចម្រើនហើយនោះក៏សូមឲ្យកាន់សុខកាន់ចម្រើនសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រមទាំងក្រុមគ្រួសារកូនចៅបានប្រកបនៅពុទ្ធពលទាំងឡាយ4ប្រការគឺយុគវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអាខានឡើយសាធុសាធុសាតាមចិត្តបងស្គាល់ស្នាប្រសងផតានុមោទនីដូចតទៅនមោទស្សៈភគ្គវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសភគ្គវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសភគ្គវៈតោអរិយតោសម្មាសម្ពុទ្ធាសអតិសិមេអាកាសិមេញាតិមតាសខាចមេបេតានង្តាខេនង្តាជាពពេកតមនោសរង្ណៃរណង្វិយសាវកោវិយាវិញាបរទេវនិយនតាំងបេតានមាថាយៈអេវង្តធន្តញាតិយោអយញ្ញចថោយៈខេណាតំនិសង្ខាមិសុបតានថេតាទីខរាតានហេតាយាសដ្ឋានសោបកាបតិសោញាតិធម្មោចអយញ្ញ
និត្យាសិតោបេតានពោជាចកតាអលារាបលាញ់ចភិក្ខោនមនោបតិណាងតមហេនឯបញ្ញាបសុតាំងអនាបកន្តេអនិច្ចាវតសង្ខារាឧបាតវយធាមិណោឧបាយចធ្វានិរយចន្តតេសង្ឃោបសមោសុខោចិរង វតយង កាយោ បតវង អតិសេនសតិឆោធោអបេតវិញ្ញាណោនិរន្តរវកលង្គរង យថាវិរិវហាបូរាបរិបូរេន ទិសាគរង ផ្លូវទឹកទាំងឡាយ យន្តលេនាងស្ទាំងជាដើមដោពេញដែរញាងសាក៏គឺសមុទ្រហើយពេញព្រៀតដោយមិនដេកមែងអេវមេវៃតោតនាងបេតានាងឧបកាបតេទានដែរទាយួរទាយិកាអទិសឲ្យហើយអំពីលោកនេះរមែងសម្រាយផើដើរអ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះឯងអេជាតាំងបាតិតាំងតមហង្ខពមេវសម័យចតោសូមអត្ថផលគឺផាជាទីគាត់ចាត់ដែរអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាយដើរអ្នកឲ្យបានឆាប់រន្តងចិត្តសាពេពូរេនទុសង្កាបាសូមតម្រេះត្រូវទាំងពួងចូលបញ្ញាអាចន្តោបានរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនីជូតិរសោយថាពំនោសោដោយកែវមនីមានរាស្មីតរងរឿងជាកែវិស័យអាចញាងសេចក្តីប្រាថ្នាទាំងពួងអោយសម្រាប់បានអាយុតោផលតោធីរោវណ្ណតោបរិធានតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសោខាសតិតាមេធាវីសុខังសោអតិកេចតេនមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកអតីតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអាយុងតេថាប្រឡាំងវានណងសុខាយបរិភេនតោបកុលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកឯទៀតឲ្យឈ្មោះថាឲ្យនៅប្រាជ្ញាទីឃាយុយសវាហោទយាទយាតោបបាចតេបកុលនោះលោកបានកាលក្នុងភពណាណារមែងមានអាយុវែងមានយុសវរវាក្នុងភពនោះនោះទេអតឡាទីសុគិតាវិរលាពុទ្ធសាសនេអរោគិយសុគិតាអតសាសាទេញាតគិញាទាំងឡាយទាំងបរទាំងស្ត្រីនោះចូលបាននៅប្រជាយបាននៅក្រៃសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតទាំងឡាយគ្រប់គ្នាសតិយេចានគិថាសតមាទសតមាទសតមាទ្វេទាំងបលាំងឯតាស្មងរតនាទិយាស្មងសំបសាតនិចេតសោសំផនៃចិត្តដែលជ្រះថ្លា
្នុងបរតនត្រ័យនោះផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់